កូនឆ្កែមួយក្បាលនេះពិតជាគួរឲ្យស្រឡាញ់ហើយចេះមែនទែនបងប្អូនវាចេះកាច់ត្រពាំងណាយកទៅឲ្យម្ចាស់វាទៀតណាបងប្អូនឃើញវាកាច់បានមួយយកទៅឲ្យម្ចាស់ហើយនេះឥឡូវវាទៅកាច់អឺត្រពាំងខ្ចីខ្ចីនឹងផ្សេងទៀតណាបងប្អូនអញ្ចឹងវាប្រើមាត់វាខំកាច់ត្រពាំងខ្ចីខ្ចីនេះយកទៅឲ្យម្ចាស់របស់វានេះហើយស្គាល់ទៀតណាស្គាល់ត្រពាំងណាខ្ចីត្រពាំងណាចាស់ទៀតណាបងប្អូនណាកាច់យកទៅឲ្យម្ចាស់មើលអើយគួរឲ្យស្រឡាញ់មែនទែនឯង អញ្ចឹងអញ្ចឹងអីចិញ្ចឹមឲ្យបាន10 20អីគ្រាន់ប្រើជាកម្លាំងណាយើងមិនបាច់ទៅធ្វើខ្លួនឯងប្រើតែវាក៏វាអាចធ្វើយើងបានដែរបងប្អូននេះឃើញទេពិតជាគួរឲ្យស្រឡាញ់មែនទែនឃើញទេអើយឆ្កែនេះហើយមកម្ចាស់គេអង្គុយបកទ្ពាំងណាបងប្អូនចាំតែអង្គុយបកហ្នឹងទៅបាច់ចាំដើរកាច់ទេនេះមកទាំងពីរតែម្ដងនេះអាខ្មៅនេះក៏ចេះកាច់ដែរបងប្អូននេះឃើញទេខំកាច់ផុសតែម្ដងនេះឃើញទេ អើតាពាំងខ្ចីខ្ចីទឹមលាស់ថ្មីថ្មីណាវាទឹមដោះពេលភ្លៀងមកថ្មីថ្មីត្រូវទឹកសើមសើមមកដោះប្រឡកមកខ្ចីខ្ចីបែបនេះណាយកទៅជ្រក់យកទៅអីនិយាយពីជាតិសាហាវណាស់បងប្អូនអើយនេះដាក់ម្ទេសហិលហិលមកទៀតឆ្ងាញ់ហ្មងហ្នឹងណានេះឥឡូវអាមួយហត់អាមួយហត់គេឈប់បងប្អូនអាមួយខ្មៅនេះនៅកាច់បន្តទៀត។